សាកថ្មឲ្យពេញពេញចាប់ពីថ្ងៃនេះដល់ថ្ងៃទី14ខែឧសភាអគិសនីកម្ពុជានឹងផ្អាកចរន្តអគិសនីនៅតំបន់មួយចំនួនតាមបណ្ដាខណ្ឌនិងក្រុងទាំងនេះយោងតាមការចុះផ្សាយរបស់អគិសនីកម្ពុជាបានចេញសេចក្តីជូនដំណឹងស្តីពីការអនុវត្តការងារជួសជុលផ្លាស់ប្តូរតម្លើងបរិក្ខារនានានិងរុះរើកន្លងខ្សែបណ្ដាញអគិសនីរបស់អគិសនីកម្ពុជាដើម្បីបង្កលក្ខណៈងាយស្រួលដល់ការដ្ឋានពង្រីកផ្លូវចាប់ពីថ្ងៃនេះដល់ថ្ងៃទី14ខែឧសភាឆ្នាំ2023នៅតំបន់មួយចំនួនទៅតាមពេលវេលានិងទីកន្លែងដោយសេចក្តីជូនដំណឹងលម្អិតខាងក្រោមទោះជាមានការខិតខំថែរក្សាមិនឲ្យមានការប៉ះពាល់ដល់ការផ្គត់ផ្គង់អគិសនីធំដុំប៉ុន្តែការផ្គត់ផ្គង់ចរន្តអគិសនីនៅតំបន់ខាងលើអាចនឹងមានការរអាក់រអួលខ្លះៗជៀសមិនផុតដែលយើងខ្ញុំស្នើសុំអភ័យទោសទុកជាមុន